បងប្អូនយកឃើញយ៉ាងណាដែរចំពោះវីដេអូមួយនេះនឹងដែលមានបុគ្គលមួយចំនួនគាត់ខាងអ្នកបារមីឬក៏ស្នងរូបអីហ្នឹងហើយឃើញវីដេអូនេះហើយខ្ញុំមិនដឹងថានិយាយយ៉ាងណាបងប្អូនកវីក្បាលហ្មងមិនថាបងប្អូនមិនថាខ្ញុំទេមិនគួរណាគាត់ធ្វើទង្វើបែបហ្នឹងសោះដែលគាត់ធ្វើកម្មវិធីរូបស្នងរបស់គាត់នឹងបែរជាទៅរំប្រកាច់ប្រកិននៅក្នុងព្រះវិហារឬក៏នៅមុខរូបព្រះពុទ្ធបដិមាទៅវិញហើយខ្ញុំមើលទៅហាក់បីដូចជាមិនដឹងថាបកស្រាយយ៉ាងណាបងប្អូនមើលហើយវាហួសចិត្តមិនដឹងថានិយាយយ៉ាងណាមិនដឹងថាគាត់នឹងគិតយ៉ាងណាដែលគាត់ហ៊ានទៅធ្វើរឿងអស់ទាំងនោះនៅក្នុងវត្តអារាមខ្ញុំដឹងថាវត្តអារាមជាទីសក្ការៈបូជាជាទីកន្លែងដែលបងប្អូនញាតិញោមពុទ្ធបរិស័ទលោកទៅបំពេញបុណ្យចុះហេតុអ្វីបានជានៅក្នុងវីដេអូនេះបែរជាគាត់ទៅបញ្ចន់អារៈបញ្ចូលរូបនឹងនៅក្នុងវត្តនៅក្នុងព្រះវិហារទៅវិញចំណុចទាំងនេះខ្ញុំចង់សួរថាហេតុអ្វីបានជាគណៈកម្មការឬក៏ចៅអធិការអ្នកដែលគ្រប់គ្រងវត្តអនុញ្ញាតឲ្យរឿងអស់ទាំងនេះវាកើតឡើងហើយមានវីដេអូហ្នឹងក៏បែកធ្លាយផុសនៅក្នុងបណ្ដាញសង្គមផងដែរយើងហាក់មើលទៅវាខុសប្រឆាចខ្លាំងណាស់ខុសខ្លាំងណាស់មែនតើមិនខុសលេងទេណាបងប្អូនខុសខ្លាំងតែម្ដងមិនគួរណាព្រះចៅអធិការឬក៏គណៈកម្មការនឹងអនុញ្ញាតឲ្យបុគ្គលនឹងទៅរំប្រកាច់ប្រកិននៅមុខរូបព្រះពុទ្ធទៅវិញរឿងទាំងនេះក៏មានបងប្អូនខ្លះក៏គាត់ធ្វើការវែងញែកដែរនៅក្នុង comment វីដេអូតែខ្ញុំនឹងធ្វើការអានខ្លះដែរដែលគាត់សួរថាចុះហេតុអ្វីបានជាអនុញ្ញាតឲ្យបុគ្គលហ្នឹងទៅធ្វើកម្មវិធីនៅក្នុងព្រះវិហារហ្នឹងអញ្ចឹងចម្លើយដ៏ខ្លីគឺមានតែគណៈកម្មការឬក៏ចៅអធិការទេអនុញ្ញាតបានជាគាត់ហ៊ានទៅធ្វើអញ្ចឹងហើយខ្ញុំមិនដឹងថាគាត់ខ្សែអ្នកទុយឬក៏ខ្សែអ្នកធំទេដែលគាត់ហ៊ានដល់ម្លឹងយើងឃើញនៅក្នុងកម្មវិធីរឿងក្រុងពលីឬក៏ធ្វើកម្មវិធីខាងបារមីទូសបារមីខ្ញុំឆ្លងកាត់ឆ្អែតហើយខ្ញុំក៏ជួបច្រើនដែររឿងអត់ទាំងហ្នឹងលោកខ្ញុំនេះនៅក្នុងទីរួមខេត្តសៀមរាបផ្ទាល់ហើយក៏មានកម្មវិធីជាច្រើនដែរខ្ញុំធ្លាប់បានចូលរួមណាមានកម្មវិធីខ្លះគឺនិយាយទៅគឺការប្រគំបទភ្លេងបញ្ជាន់រូបឬក៏ដង្វាយសែនព្រេននេះជាដើមចឹងទៅហើយក៏មានអ្នកខ្លះក៏មានរូបក្រមក៏មានរូបស្នងអីមកនោះក្រងសន្តិនិយាយឬក៏រាំអីជាដើមចឹងទៅមានប៉ុន្តែគេមិនបានទៅធ្វើនៅក្នុងវត្តទេជាច្រើនគេធ្វើនៅខាងក្រៅសូម្បីតែក្នុងទឹកដីអង្គរណាធ្វើកម្មវិធីនីមួយគេឲ្យមានទេរឿងនេះដែលរាំកត្រាក់កត្រែងឬក៏បញ្ជាន់រូបបញ្ជាន់អរៈនោះអត់មានទេដល់ហេតុរឿងអស់ទាំងនឹងកើតឡើងច្បាស់ជាមានបញ្ហាហើយដល់អ្នកស្នើសុំហ្នឹងណាព្រោះវាជាទីកន្លែងទឹកដីអង្គរมันអាចមានរឿងអស់ទាំងនឹងកើតឡើងឯងហើយតាវីដេអូដែលបែកធ្លាយហ្នឹងក៏មិនបានដែរណាមិនបានទេប៉ុន្តែខ្ញុំឃើញវីដេអូនេះហើយខ្ញុំមិនដឹងថានិយាយយ៉ាងណាបងប្អូនដូចថាវាមើលទៅវាខឹងតែម្ដងបងខឹងមិនគួរណាយកពុទ្ធសាសនាឬក៏ជាទីកន្លែងវត្តអារាមហ្នឹងមកបញ្ជាន់រូបបញ្ជាន់អរៈឯណាឯណោះវិញរឿងអត់ទាំងហ្នឹងគេមានកន្លែងគេតាអ្នកដែលគេខាងជឿបារមីខាងបារមីអីហ្នឹងគេគោរពខាងបារមីឬក៏ព្រហ្មញ្ញហ្នឹងគាត់មានកន្លែងគេតាណានៅក្នុងវត្តហ្នឹងមិនមែនអត់ទេវត្តខ្លះហ្នឹងក៏គាត់បានសាងនៅរូបព្រះវិស្ណុព្រះសិវៈឬក៏
รูปបែបព្រំមាញ់ហ្នឹងក៏មានច្រើនដែរហ្នឹងហើយដូចតែវត្តសតក៏គាត់ព្រះអង្គចាំនេះក៏លោកបានធ្លាប់ធ្វើនៅរូបបែបព្រំមាញ់ដែរឬព្រះអង្គព្រះកណេសហ្នឹងក៏មានដែរប៉ុន្តែមានវត្តមួយចំនួនធ្វើហើយហ្នឹងគឺគោរពកម្មវិធីទៀតដល់គោរពកម្មវិធីគាត់ធ្វើកម្មវិធីធំអញ្ចឹងទៅរូបហ្នឹងមកក្រងអញ្ចឹងទៅយើងមិនដឹងថារូបហ្នឹងពិតប្រាកដឬក៏អត់ទេគ្រាន់តែថាគេជាអ្នករូបស្នងគេថារូបហ្នឹងពិតប្រាកដអញ្ចឹងដូចខ្ញុំបានបញ្ជាក់ថាបើរូបស្នងនឹងពិតប្រាកដអត់មានមករំបកាច់កត្រាស់កត្រែងដូចខ្មោចចូលអញ្ចឹងទេកម្រណាស់បងប្អូនដូចខ្ញុំបានបញ្ជាក់ឲ្យបញ្ជាក់ទៀតថារឿងរូបស្នងពិតប្រាកដនេះមិនមែនចេះតែមកកលេកលោកលេកឡាជាមួយយើងទេហើយក៏មិនមែនមកកត្រាស់កត្រែងជាមួយយើងរំបកាច់បកិនដូចក្នុងក្លឹបដែរអត់មានទេណាអញ្ចឹងរូបអស់ទាំងនេះគេហៅថារូបបន្លំខ្លួនគឺជារូបមួយដែលបន្លំណាហើយយើងឃើញមានអ្នកខ្លះបញ្ចូលរូបបច្ចុប្បន្នអារៈហ្នឹងមានសែនក្បាលជ្រូកមានត្រីមានមហូបអាហារមាននឹងសូរ៉ាទៀតហើយសួរថារូបស្នងបារមីអស់រូបស្នងបារមីធំហ្នឹងធ្វើតែលោកចេះសែននៅសូរ៉ាទេគឺអត់មានទេអញ្ចឹងរឿងអត់ទៅនឹងគេហៅថាបែបផ្សេងបែបអ្នកតាឬក៏រូបស្នងខ្មោចព្រាយបិសាចអមនុស្សអីជាដើមអញ្ចឹងទៅណាហើយជាពិសេសហ្នឹងដូចជាក្នុងវីដេអូនេះចឹងខ្ញុំអត់មានបង្អាប់បង្អោនទេគាត់ថាវាខុសត្រង់ថាទៅរំនៅក្នុងវត្តណាចឹងដឹងហើយថាវត្តជាទីកន្លែងមួយសម្រាប់បងប្អូនញាតិញោមពុទ្ធបរិស័ទលោកប្រតិបត្តិគោរពនៅពុទ្ធសាសនាជាអ្នកបំពេញបុណ្យធ្វើបុណ្យប៉ុន្តែហេតុអ្វីបានជារឿងអត់ទាំងនេះវាកើតមានវីដេអូច្រើនហូរហែណារឿងមានអ្នកខ្លះទៅរំក្នុងវត្តហ្នឹងហើយយើងឃើញហ្នឹងក៏មានក្មេងៗខ្លះមួយចំនួនហ្នឹងក៏គាត់លេង TikTok ក៏ភ្លេចខ្លួនគាត់ទៅរំនៅមុខព្រះហ្នឹងឯងគាត់ទៅរំនៅមុខរូបព្រះពុទ្ធបដិមាក៏រំបកាច់បកិនទួយគូតទួយអីជាដើមហ្នឹងទៅសិចស៊ីខើយលើខើយក្រោមក៏មានដែរពេលគេថាឲ្យម្ដងទៅរៀងស្ងាត់ចឹងទៅឥឡូវហ្នឹងវាចេញអារឿងបែបអ្នកខាងបារមីម្ដងហើយយើងទៅរំមុខព្រះអង្គហ្នឹងខាងអីណាសួរថាអ្នកឯងនឹងសាសនាខាងអីបានជាតរំអញ្ចឹងមុននឹងធ្វើអ្វីមួយឲ្យចេះគិតគូរពិចារណាថាអញធ្វើរឿងហ្នឹងវាត្រឹមត្រូវឬក៏អត់អញធ្វើទាំងវើហ្នឹងសួរថាបងប្អូនទាំងអស់គេពេញចិត្តនឹងទាំងវើរបស់អញឬអត់មុននឹងអញធ្វើរឿងអត់ទាំងហ្នឹងណាបើយើងទៅរំទីកន្លែងណាស្ងប់ស្ងាត់ទីកន្លែងណាមួយដែលគេហៅថាអាស្រមឬក៏កន្លែងទូសបារមីព្រៃព្រឹក្សានៅតាភ្នំតាមទីកន្លែងណាដែលមិនមែនជាទីវត្តអារាមអ្នកឯងធ្វើចោះព្រោះជារឿងរបស់អ្នកឯងគ្មានណាហាមឃាត់ទេគាត់ថាហាមឃាត់ទីកន្លែងមួយហ្នឹងគឺនៅក្នុងទីវត្តអារាមផ្ទាល់តែម្ដងខ្ញុំធ្លាប់ជួបបងប្អូនទឹកដីអង្គរគាត់ថាអ្នកខ្លះគេប្រគំភ្លេងភ្លាមគឺមានរូបមកហ្មងតែមិនដឹងថារូបខាងណាទេប៉ុន្តែខាងក្រសួងមន្ត្រីពាក់ព័ន្ធខាងអប្សរាក៏លោកហាមឃាត់មិនឲ្យមានរឿងអត់ទាំងកើតឡើងទេហើយក៏គាត់ទៅរកទីកន្លែងថ្មីដែរគឺគាត់ទៅរកទីកន្លែងថ្មីរបស់គាត់ហើយគាត់ប្រគំទៅគ្នាគាត់ទៅមានភ្លេងមានផ្លន់មានបងប្អូនទាំងអស់ក៏ចូលរួមចឹងទៅខាងបារមីខាងណាខាងណីខ្ញុំមិនដឹងទេគឺគាត់មកជុំគ្នាគាត់រំទៅគាត់សប្បាយទៅគាត់សំណេះសំណាលគ្នាជាដើមចឹងទៅអានឹងជារឿងរបស់គាត់ប៉ុន្តែទង្វើដែលយើងទៅធ្វើនៅកន្លែងក្នុងវត្តអារាមនេះវាមិនមែនជាទង្វើល្អទេណាវានាំឲ្យតែពុទ្ធសាសនាមានការធ្លាក់ចុះនៅក្នុងវីដេអូនេះខ្ញុំអត់បន្ទោសអ្នករាំប្រមាណទេខ្ញុំបន្ទោសអ្នករូបស្នងបារមីប្រមាណទេខ្ញុំបន្ទោសថ្នាក់ដឹកនាំនៅក្នុងវត្តផ្ទាល់តែម្ដងខ្ញុំសូមទោសដល់ព្រះគ្រូចៅអធិការនៅក្នុងវត្តផ្ទាល់ណាមិនដឹងថាវីដេអូនេះផុសយូរហើយឬក៏វីដេអូនេះទើបតែកើតថ្មីទេបើសិនបើវីដេអូនេះយូរហើយខ្ញុំក៏សូមខន្តីអភ័យទោសដែរប៉ុន្តែបើវីដេអូនេះទើបតែផុសថ្មីទេសូមឲ្យព្រះអង្គមេត្តាការសម្រួលឡើងវិញកុំឲ្យរឿងអត់ទាំងនេះវាកើតមានឡើងតទៀតពេលណាដែលបណ្ដោយឲ្យបុគ្គលអត់ទាំងនឹងធ្វើរឿងអត់ទាំងនឹងនៅក្នុងទីវត្តអារាមវានាំឲ្យតែពុទ្ធសាសនាមានការធ្លាក់ចុះទេអញ្ចឹងរឿងអត់ទាំងនេះកុំឲ្យកើតនៅតាមទីវត្តអារាមមួយចំនួនទៀតវត្តខ្លះក៏មានវត្តខ្លះក៏មិនមានដែរប៉ុន្តែវត្តខ្លះក៏សំងំនៅស្ងៀមដែរមិនអត់ទេវត្តខ្លះហ្នឹងក៏យូរទៅបែរជាប្រមូលផ្ដុំរឿងខាងបារមីទាំងអស់ពុទ្ធសាសនាមានទេមិនមែនថាមិនឲ្យគោរពទេរឿងខាងបារមីទូសបារមីមិនមែនឲ្យគោរពទេដោយរឿងថ្មីហ្នឹងខ្ញុំធ្លាប់ឃើញនៅក្នុងបណ្ដាញសង្គម Facebook ដែររឿងអ្នកដែលថាប្រពុតជាស្ត្រីនឹងក៏ធ្លាប់មានដែរខ្ញុំធ្លាប់ខមមិនសួរគាត់
រឿងប្រពុតជាស្ត្រីហ្នឹងគឺព្រះអង្គកោណាកេមណូដឹងថាបុគ្គលណាមួយតែផុសទេតែខ្ញុំធ្លាប់ឃើញមុខបុគ្គលនឹងធ្លាប់ផុសដែរគឺគាត់ធ្វើការបកស្រាយវីដេអូដែរមិនដឹងថាគាត់ចេះពីណាតម្រាណាក្បួនណាសភើណាទេដែលគាត់ចេះតែមកនិយាយប៉ាតណាប៉ាតនៃរឿងព្រះអង្គកោណាកេមណូនឹងជាស្ត្រីនោះចេះតែនិយាយចេះតែថាអត់គិតពិចារណាខ្លួនឯងទេយូរទៅវាវិលវល់អស់ណាមុននឹងថាយើងត្រូវមានអ្វីជាផុសតាមអ្វីជាសំអាងដើម្បីឲ្យបងប្អូនទាំងអស់នឹងគាត់បានយល់ផងមិនមែនចេះតែយើងចេះតែនឹកឃើញចេះតែថាទេសូម្បីតែខ្ញុំផ្ទាល់ក៏ខ្ញុំជាអ្នកសិក្សាព្រះពុទ្ធសាសនាដែរមុននឹងខ្ញុំនិយាយមុននឹងខ្ញុំថាគឺខ្ញុំត្រូវស្វែងយល់សិក្សាជាមុនសិនរឿងព្រះអង្គកោណាកេមណូជាស្ត្រីនេះគ្មានទេសូម្បីតែខ្ញុំស្ដាប់នៅពធទេសនារបស់ព្រះគុណម្ចាស់គ្រប់ព្រះអង្គនៅក្នុងសម្ដែងពធទេសនាក្នុង YouTube ក្តីនៅក្នុង Facebook ក្តីគឺព្រះអង្គលោកសម្ដែងឲ្យមិនមានរឿងប្រពុតជាស្ត្រីត្រាស់ដឹងជាប្រពុតទេគឺមានស្ត្រីដែលត្រាស់ជាធម៌ចន្ទខ្ពស់ឬក៏បាននៅធម៌ណាមួយគឺមាននិព្វានក៏ស្ត្រីអាចបានដែរប៉ុន្តែលុះណាស្ត្រីបានសន្សំនៅបារមីទាំងប៉ុន្មានរបស់ព្រះសម្មាសម្ពុទ្ធសិនហើយស្ត្រីនោះកើតជាភេទបុរសទើបស្ត្រីនោះអាចសម្រេចនៅគុណធម៌ឬក៏អាចបានត្រាស់ជាប្រពុតបានមិនមែនស្ត្រីបុគ្គលនឹងថាបុណ្យអញខ្ពស់អញកើតនៅក្នុងកាប់នឹងនៅក្នុងជាតិនឹងបុណ្យអញខ្ពស់ណាស់អញជាស្ត្រីមួត្រាជាដឹងជាប្រពុតមិនមែនទេអញ្ចឹងគាត់ចេតថាទៅយូរទៅព្រះអង្គកោតូចនឹងទៅឯណាព្រះអង្គកោណាកេមណូជាស្ត្រីគាត់សំអាងលើអីបានចេតថាអញ្ចឹងនេះគឺជារឿងអ្នករូបខាងបារមីដូចគ្នាមានច្រើនណាស់អ្នកខាងបារមីគាត់ផុសមកក៏មានរឿងចម្លែកមកហើយក៏មានគ្រូមួយចំនួននឹងចេញមកមុនអង្គមអូមអាងនោះមុនគាថាបាលីអីបំបាំងកែបំបាំងខ្លួនឯណាដល់ពេលមានសង្គ្រាមបាត់ខ្លួនអស់លេងណាឥឡូវនឹងឃើញមកទៀតហើយបន្តពីស្ងាត់សង្គ្រាមមួយរយៈនឹងមកហូរហែហ្មងហូរហែដល់ទៅពេលសង្គ្រាមកើតឡើងមិនដឹងទៅណាណាចឹងបើថាបើយើងខ្លាំងពិតប្រកបមែនយើងទៅជួយទៅយើងទៅជួយបងកងតបទៅយើងកុំចិត្តតែបានទៅថាបានចិត្តតែនិយាយដល់ទៅពេលមានរឿងកើតឡើងមិនដឹងថាគាត់ទៅណាចឹងមកដូចពាក្យចាស់លោកពោលថាកុំធ្វើដូចជាដើមស្នោកដល់ពេលដែលលើក្របផ្ដឹងអឺតកកមកពេលលើក្របផ្ដឹងញុកកកចូលនៅក្នុងស្នោកវិញណាកុំឲ្យគេថាអញ្ចឹងហើយអូយមានច្រើនអួតរឿងបារមីនិយាយរឿងបារមីបន្តិចអ្នកខ្លះទៅអួតថាប្រនាងគ្រប់លក្ខអ្នកខ្លះទៅអួតប្រនាងអន្តរទីវីប្រម៉ែអូម៉ាប្រម៉ែគ្រប់លក្ខប្រម៉ែធរណីប្រម៉ែរស្មីប្រម៉ែនាងនេះប្រម៉ែរាជនីនេះព្រះអង្គអូយមានច្រើនណាស់បងប្អូនហើយឮតែអួតនិយាយពិតប្រកបតែមិនដឹងថារូបស្នងពិតប្រកបឬក៏អត់ទេណាដូចខ្ញុំបានបញ្ជាក់ថាបើរូបស្នងពិតប្រកបមិនមែនចេះតែមកនិយាយប៉ាតណាប៉ាតនេះមិនដឹងខ្ចប់មិនដឹងអីទេចេះតែថាខ្លួនឯងរូបនេះរូបនោះយូរទៅចេះតែសន្និដ្ឋានខ្លួនឯងនឹងខ្មោចព្រីវិសាចូលទៀតយូរទៅមិនបានទេណាតែយើងចេះសម័យអញរូបនេះដឹងអញរូបនោះដឹងយូរទៅឈួតណាឈួតខ្លួនឯងរឿងថារូបស្នងនេះគឺខ្ញុំបានបញ្ជាក់ថាតើតែជាបុគ្គលនឹងជាមនុស្សប្រភេទណាបុគ្គលនឹងជាមនុស្សយ៉ាងណាណាមិនមែនអ្នកឯងទៅដល់ខ្ញុំរូបស្នងនេះខ្ញុំរូបស្នងនោះមិនមែនទេមិនចេះតែថាបានទេយូរទៅមានអមនុស្សចូលបដ ாய் ឈួតលេលើក៏មានដែរអ្នកខ្លះទៅរៀនមិនតាន់បាន 4-5 ខែល្អផងអើយគេទៅសមាធិនៅក្នុងព្រៃឬភ្នំកលែននៅភ្នំហប់ភ្នំណាភ្នំនៃជាដើមអញ្ចឹងទៅបានចេះចាំអីតិចតួចចេះទូទាអីតិចតួចមកបើកទីអាសនៈខ្លួនឯងបើកទីអាសនៈខ្លួនឯងហើយចេះមើលចេះគុណគូទូទាជាដើមទៅខ្ញុំនឹងប្រម៉ែគ្រប់លក្ខខ្ញុំនឹងប្រម៉ែធរណីដល់ទៅក្នុងអាសនៈម៉ែអើយរូបស្នងច្រើនណាស់មិនដឹងរូបស្នងខ្លះដល់ពេលអញ្ចឹងវល់មែនតើបើខ្ញុំថាអត់មានរូបស្នងមានតែមួយខ្ញុំជឿបើថារូបស្នងមានតែមួយដែលអាចនៅជាមួយយើងបានមិនអាចរូបស្នងពីរនៅក្នុងខ្លួនយើងតែមួយបានទេណាខ្ញុំធ្លាប់ជួបក្នុងអាសនៈគេមានទាំងលោកតាអ៊ីសេគីនេលោកតាអ៊ីសេក្រងព្រាមនីធរលោកតាសេសសលោកយាយមកលោកយាយពេញលោកយាយមាត់ទៅប្រម៉ែធរណីព្រះអង្គព្រះកណេសព្រះវិស្ណុព្រះសិវៈព្រះព្រំអូយមានច្រើនណាស់មិនដឹងថារូបស្នងប្រមាណ100រូបទេខ្លួនគាត់តែមួយទេណាបើរូបស្នងគាត់នឹងមិនដឹងប្រមាណ100រូបទេណាដឹងថាមួយណាពិតប្រាកដហើយម្យ៉ាងវិញទៀតខ្ញុំអត់ចង់ធ្វើវីដេអូនេះនិយាយទេដោយសារឃើញអ្នកខាងនឹងវាច្រើនពេកណាវាច្រើនពេកអត់ត្រមមិនបានមិនមែនថាយើងមិនជឿទេរឿងអ្នកទូទាគុណគូហោរា
chưa bàn tay chưa không này để dương trâu kết bị cha na luôn anh phong để từng lai để tụi mưa cừu cho đam nâng môn chưa trâu kết phong nè nè kla tới nè kla ô kim chưa có ba bên một ngày chưa có ba bên một đó về tụi mưa cừu tụi tiên nó thả chẳng hết nè anh trâu bọc kìa các bên men trâu bọc kìa ấy trong cam nên tôi kết tràn kết rương cừu xa kết rương côn riêng ấy chỉ đam chúng ta trâu bay chạy praka ấy chỉ đam mà khai trâu ở mà này chỉ đam ta đập còn kết tràn thua ra một con stress đòi stress thôi còn năng trừ thôi trừ ba ở bên trừ ba tới tầm mưa cừu thắng ba bọc kê chúng ta cừu kla mình cho ba lo tiền cừu kla trong ban lôi dương á bọn bộ trong ban lôi dương cứ tha mà ôi ta tới mưa cừu được trong vậy chẳng đọc nè trong cũng đọc đừng ba bọc kê rồi còn miền Pành Hà vậy mùi này ai khó này từ riệp cái buồn này riệp cái buồn nuôi cho đam chẳng thật cứ miền chẳng mong chẳng bong bóng khác nhưng mà mình chẹo mà đòn tiệt tha rương từ mơ cừu ní xôm oi kết khuôn ai bàn bạc công chưa từ lớn nè mùi chủng buồn này nè klan nè đại nom tơ nâng co bởi giặt phong nè đại nom tơ nâng co hani pay đây nè hani pay chẳng mấy chúng cá ai xe bàn anh bò kê rồi cái giờ bong bóng được bò kê khi nom dương tơ đầm bay bàn phôi rồi bò kê chỉ đam chẳng thử dù tới dương này chỉ để chưa kê ngục tơ nè ai nâng chai mùi ô nè ai miền rụp snon đi nè ai trâu miền cừu rừng chai trâu phơi cừu ní cắt cừu nuôi đầm bay dột liệp vô chơi mà đạm đâu không luôn nâng bởi giặt đây nè miền trao na khi thọp chua bao nhưng mà thọp chlong cắt đây tại mình tham mình chưa tê rừng một cung rừng cừu ôm am đi miền cừu khác còn là ở đây cừu khác còn ở trong ban lười dương thể phần tay còn đâm thắng côn anh đôi miền cừu hai mơ màu dương men nhưng kết thảo để xây anh năm mới được đã mong đọc về dân thưa cừu cắt ấy dân tới về miền liệp miền chơi ở bên trận đào mà chẳng thằng anh men là dân mình chưa son á cừu nhâm thọp chua rương môi đây thọp chua rương môi mấy ấy nè tập bài chia thả pitch năm cho pitch năm nó cái miền rương môi để nhâm thọp nó riêng score bát bong nó cứ ở nhom đi sát năm thì pi ai nhom ban thôi đầm ná từ lên sọc tơ hai nhom từ cào màu pram đầm bay chì màu bính hai chục tung 50 kg chiên cho để nhom vừa đầm nào pi khang sọc màu xây đầm bay từ bát bong bính ai nhom coi chua ba tập vẽ hai bóc cô màu chụp pram biệt lứa na pram biệt lứa đây lứa sang hay cứ nhom bóc cô môi tầm hừng cứ nhom chi lươn lúc nhom phải nháp từ blòng phong là toán á nhưng bốc cô đa phơi tầm đó hai cô nó lại sọc cho nó lơ phơi tiền nhưng bốc cô thông mình đến bốc môi tầm hứng á bốc bồn hay mà tôi là người ruin cho nè sao tập bên nó nhom ở đây thì nhom cao ngồi thầm đa mà tam nhom cân nhom bà con ở mặt này còn tái miền hai môi cà là hay hai đi nhom giấy tao miền bong bồn ta chưa miền bong bồn sao còn mình chưa đây nè cứ hai nó bên chơi cứ lúc ta bông nhưng mà ban tay chui nhom ta bông nhưng có ban chui nhom cứ có ban mà pram này mà đây trong store tầm đó em đây trong quán đăng ấy tê trong bên nó có ban tổ call pram này mà đây trong rừng này trong boko hay trong nâu chẳng ngọt hay nâu chư là chân tóc trong nâu cùi nghiêm dần ta tập bên nó cứ đôi miền nhiên mùi chẳng miền hai mùi chẳng cứ quạt tập pram này mà đây trong store tầm đó một tháng cô nó chỉ mà tôi boko hay tầm mơ về phong bọc khăn à tại vì mình ấy tê đang lo để anh thì chui về toàn với bà con ngọt và tam nhung kết á bà nhung mình bị cá nhung trời rôn ở buộc thun thằng ngô đây cứ nhung bọc khăn mình tên một mà tôi là ruin châu kia á không tớ bây giờ tới chật sập bát xem mình thầm đá thế mình tố cứ lươn khăn tại chật sập rồi ba này còn tay nhung ăn mình là bùi tê còn là bùa cành đây nó cành trường ai không khôi về chỉ về thầm đá từng họ miền pa qua lại tê đứaนี้không chưa miên mền mong bồn còn tay nhưng mà chia tiệt tha rương ở bên trong nườn đi về kha của dương chưa trơ về kha dương chưa khâu này mình bong bóng khác nhưng mình dây tao qua mình chưa đây cùng flop dây prap cây cha đừng lục ta đi gặp nhom flop ban ở phơi video này dây đây rương ca buông xuống xong ấy nè tầm khăn được nhom ban tha và xong hai dương tao chui ra ban cha phong nhá còn mỏi nó bưng lục ta ơi chui phong là bé chui hay dương mình chui luôn ai phong hay lục ta chui dạng nào rừng sợ ta thì đọc pi long chăng
តាទី12ប្រឡងថ្មីនឹងមានអ្នកខ្លះនឹងដេកតឹងរងចាំលទ្ធផលហើយដេកតឹងរងចាំលទ្ធផលអ្នកខ្លះនឹងប្រឡងហើយទៅបួងសួងលោកតាម្ដងទៀតហើយលោកតាជួយយ៉ាងណាឥឡូវនឹងយើងនិយាយទៅហើយខ្ញុំក៏មិនអាចទៅលោកតាដែរសំខាន់យើងត្រូវមានមោទនភាពខ្លួនឯងរឹងមាំខ្លាំងសិនហើយបើសិនយើងមិនចេះផងបើយើងថាខ្ញុំមើលទៅខ្ញុំសង្ឃឹម 70% ឬក៏សង្ឃឹម 60% សមត្ថភាពខ្ញុំមានអញ្ចឹងយើងទៅបួងសួងលោកតាទៅហ្នឹងហើយបើយើងអត់ចេះសោះយើងទៅបួងសួងលោកតាជួយយ៉ាងណាបើយើងមិនក្នុងខ្លួនមិនដែររៀនមកហ្នឹងណាមួយខែតមួយខែឃើញទៅដើរលេងមួយខែតមួយខែឃើញទៅដើរជាមួយពួកម៉ាមិនដែរឃើញរៀនមួយអាទិត្យចូលសាលាបាន2ដងហើយក៏មិនដែរបានរៀនគួររៀនក្រៅម៉ោងឲ្យដើម្បីសិក្សាស្វែងយល់នៅមុខវិជ្ជាផ្សេងមានផងហ្នឹងឲ្យតែជាប់យ៉ាងណាហើយយើងទៅបួងដល់ឋានប្រអិនប្រព្រំទៀតក៏មិនជាប់ផងនេះខ្ញុំចង់និយាយអញ្ចឹងណាបងប្អូនចឹងនៅវីដេអូនេះខ្ញុំតែប៉ុណ្្នឹងទេណានៅក្នុងវីដេអូនេះនិយាយរៀងវែងបន្តិចរឿងអ្នកបាំងបារមីនេះហើយខ្ញុំបានឃើញវីដេអូនេះហើយខ្ញុំហួសចិត្តមិននឹកស្មានថាវាមានរឿងចឹងកើតឡើងណាអញ្ចឹងខ្ញុំក៏សូមខន្តីអភ័យទោសបើសិនមានការនិយាយទៅមានការខុសឆ្គងក្នុងត្រង់ចំណុចណាសូមបងប្អូនទាំងអស់គ្នាធ្វើការអភ័យទោសខ្ញុំផងដែរណាជួបខ្ញុំនៅវីដេអូថ្មីបន្តទៀតពីខ្ញុំបាទថនសុជាសូមអរគុណនិងសូមជម្រាបលា